សួស្តីតើអ្នកគ្នាថ្ងៃនេះខ្ញុំមាន AI ថ្មីមួយទៀតដែលអាចបង្កើតវីដេអូឲ្យយើងបានដែលយើងគ្រាន់តែប្រាប់ដែលយើងគ្រាន់តែសរសេរពីប្រភេទវីដេអូដែលយើងចង់បានហើយរៀបរាប់លម្អិតប្រាប់វាទៅវានឹងធ្វើការ generate ឲ្យយើងហើយនេះគឺជា website របស់ invideo ដែលយើងអាចធ្វើការ generate វីដេអូទៅតាមមកអ្វីដែលយើងចង់បានហើយយើងចូលមកដល់ website ហ្នឹងយើងចុចពាក្យថា try invideo AI ទៅហើយអ្នកទាំងអស់គ្នាអាចរក link បាននៅក្នុង description របស់ខ្ញុំហើយនេះគឺជា email របស់ខ្ញុំអញ្ចឹងខ្ញុំយក email របស់ខ្ញុំ sign up ទៅហើយរងចាំមួយផ្លែតដើម្បីវាដំណើរការហើយចំណុចនេះគឺយើងជ្រើសរើសប្រភេទវីដេអូយើងចង់កើតអញ្ចឹងខ្ញុំយក YouTube ហើយខ្ញុំយក content creator អញ្ចឹងបើអ្នកទាំងគ្នាចង់កើតវីដេអូប្រភេទអីជ្រើសរើសទៅតាមប្រភេទដែលអ្នកទាំងគ្នាចង់បានអូខេចុចពាក្យថា continue ហើយកន្លែងនេះគឺជាកន្លែងប្រភេទវីដេអូអញ្ចឹងខ្ញុំរើសយក YouTube ហើយកន្លែងនេះគឺជា setting ដែលយើងអាចសេរីបានអញ្ចឹងខ្ញុំសូមតែដាក់បង្កើត1នាទីសិនហើយខ្ញុំវាយពាក្យថារបៀបដែលកុំព្យូទ័រដំណើរការអញ្ចឹងខ្ញុំវាយពាក្យថា explain about how computer working ហើយកន្លែងខាងក្រោមនេះគឺយើងសរសេរប្រាប់វាពី detail ផ្សេងៗនៃវីដេអូហ្នឹងដែលយើងចង់ដាក់ effect ឬមួយក៏ tool ផ្សេងៗដែលយើងចង់បានអញ្ចឹងខ្ញុំសូមអត់ដាក់ទេព្រោះខ្ញុំគ្រាន់តែតេស្តទេវីដេអូនេះគ្រាន់តែបង្ហាញឲ្យអ្នកនរគ្នាឃើញតែប៉ុណ្ណឹងហើយត្រង់នេះខ្ញុំយក mail គឺសំឡេងហើយ clear American voice នេះគឺជាសំឡេងហើយ subtitle គឺជាអក្សរនៅខាងក្រោមហើយខ្ញុំយកកន្លែងនេះគឺជា footage ផ្សេងៗដែលយើងយកពីប្រភពផ្សេងៗមកបានអញ្ចឹងខ្ញុំសូមយក use of new i stock ទៅហើយខ្ញុំចុចពាក្យថា generation អញ្ចឹងយើងរងចាំវាបន្តិចទៅត្រង់ចំណុចនេះគឺជាកន្លែងដែលយើងអាចជ្រើសរើសប្រភេទវីដេអូហ្នឹងសម្រាប់ audience អ្នកទស្សនាយើងប្រភេទណាអញ្ចឹងខ្ញុំយកខាងលើហ្នឹងហើយមានទាំង audience ភេទសិស្សហើយខាងក្រោមនេះគឺជាវីដេអូប្រភេទ professional ភេទផ្សេងអញ្ចឹងខ្ញុំសូមយក professional ដើម្បីមើលទៅគឺដូចជាអ្នកជំនាញជាអ្នកបង្កើតវីដេអូហ្នឹងឡើងអញ្ចឹងយើងរងចាំមក play ទៅដើម្បីឲ្យវា analyzing អូខេអញ្ចឹងវីដេអូហ្នឹងបានបង្កើតឡើងរួចរាល់ហើយអញ្ចឹងអ្នកទាំងគ្នាទស្សនាទាំងគ្នាថាវីដេអូហ្នឹងអាចយកជាការបានដែរទេ A computer, a marvel of modern technology, but how does it work? It all begins with input. When we type or click something, that information travels to the central processing unit, the brain of the computer. The CPU, a complex piece of hardware, processes this information, turning our inputs into meaningful actions. It's like a chef following a recipe, taking raw ingredients and turning them into something delicious. Next, the processed information goes to the memory, or RAM, a temporary storage space. Imagine it as a chalkboard, holding all the necessary details until they're no longer needed. Then, the hard drive steps in. This is the computer's long-term memory, storing data even when powered off. Think of it as a library, holding on to information for future use. Finally, the output. This is what we see on our screens or hear from our speakers, the result of a complex journey from simple input to meaningful output. And there you have it, the basic workings of a computer, a modern marvel in 60 seconds. Remember, this is a simplified version. The actual process involves many more details and components, but for now, this should give you a general idea. Fascinating, isn't it? អញ្ចឹងដូចតែអ្នកទាំងគ្នាឃើញហើយគឺថាវីដេអូគឺថា professional ខ្លាំងមែនទែនយើងអាចទទួលយកបានប៉ុន្តែអ្វីដែលសំខាន់នោះគឺវាជាប់ logo ផ្សេងវារញ៉េញ៉ៃបើអ្នកទាំងគ្នាមិនចង់ឲ្យជាប់ logo តោះតែយើង upgrade វាហើយ upgrade វាក្នុងមួយខែ$20និង$48ហើយវាមានអត្ថប្រយោជន៍ខុសគ្នារវាង$20និង$48នៅពេលដែលយើង generate វីដេអូហើយយើងចុចពាក្យថា export video ដើម្បីទាញយកវីដេអូទៅកាន់កុំព្យូទ័រនិងឬក៏ទូរស័ព្ទដៃរបស់យើងហើយកន្លែងនេះបើយើងអត់ចង់បាន watermark ឬក៏ logo ញ៉ៃទេតើយើង upgrade អញ្ចឹងខ្ញុំប្រើ free អញ្ចឹងខ្ញុំយកទៅតាម free ហើយអាចដល់ 4K ទេនៅពេលដែលយើង upgrade ហើយចុច continue ទៅវានឹងធ្វើការ share វីដេអូទៅកាន់កុំព្យូទ័ររបស់យើងហើយអញ្ចឹងវីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងទេសូមអរគុណជួបគ្នានៅវីដេអូក្រោយៗទៀត